ចរាចរណ៍នៅប្រទេសកម្ពុជាយើងមានច្រើនកត្តាខុសៗគ្នាពេលខ្លះការຕົកទំនិញលើសកំណត់ឬការដឹកមនុស្សច្រើនពេកនឹងខ្លះទៀតការជិះម៉ូតូជាមួយគ្នាខ្វះបច្ចេកទេសជិះវាងអ្នកជិះពីក្រោយយកដៃទៅកាន់ស្មារណ៍អ្នកដឹកព្រោះពេលមានឧបសគ្គនៅខាងមុខត្រូវចាប់ប្រាំងនិងធ្វើឲ្យរំខានដល់អ្នកបញ្ជាដៃចង្កូតផងដែរ ដូច្នេះដើម្បីដឹកគ្នាឬរួមដំណើរជាមួយគ្នាឲ្យមានសុវត្ថិភាពសម្រាប់អ្នកជិះដែលមិនសូវស្និទ្ធស្នាលគឺយកដៃម្ខាងកាន់ខាងក្រោយដៃម្ខាងទៀតកាន់ស្មាជង្គង់តែសម្រាប់អ្នកដឹកនិងអ្នកជិះស្និទ្ធស្នាលគ្នាវិញអ្នកជិះពីក្រោយអាចយកដៃទាំងពីរកាន់ចង្កឹះអ្នកដឹកបានស្រឡាញ់អាយុជីវិតរបស់អ្នកនឹងគ្រួសារអ្នកសូមចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នា